ទស្សនវិជ្ជាទីមន្ត្រីពាក់ព័ន្ធជាមួយនឹងព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតនៅក្នុងនោះគិតត្រឹមការប្រកួតទី5នៅក្នុងវគ្គចែកពូលនៃការប្រកួត Champions League រដូវកាលនេះគឺរកឃើញ12ក្រុមហើយដែលបានមានកៅអីឡើងទៅវគ្គ16ក្រុមជាបន្តគិតត្រឹមបញ្ចប់ការប្រកួតទី5នៃវគ្គចែកពូល Champions League 2022-2023 បានរកឃើញ12ក្រុមហើយមានកៅអីឡើងទៅវគ្គ16ក្រុមចុងក្រោយក្នុងនោះមានក្រុម Inter Milan, Bayern Munich, Chelsea, Napoli,Liverpool, Club Brugge, Benfica, FC Porto, Real Madrid, Manchester City, Paris Saint-Germain និង Club Borussia Dortmund គិតត្រឹមបញ្ចប់លទ្ធផលប្រកួតទី5នេះក្នុងចំណោម4ក្រុមទៀតដែលត្រូវឡើងទៅវគ្គបន្តនោះនឹងត្រូវសម្រេចជាមួយការប្រកួតទី6ដែលស្ថិតនៅក្នុងពូល D កំពុងប្រទែងពិន្ទុគ្នារវាងក្រុម Tottenham Hotspur រកបាន8ពិន្ទុហើយក្រុម Sporting រកបាន7ពិន្ទុស្មើគ្នាជាមួយនឹង Club Eintracht Frankfurt និងក្រុម Marseilleក៏មាន6ពិន្ទុដែលត្រូវមានក្រុមឡើងទៅវគ្គបន្តត្បិតកៅអី2ក្រុមទៀតត្រូវជ្រើសចេញពីពូល D ដែលមានក្រុម AC Milan កំពុងរកបាន7ពិន្ទុហើយក្រុម RB Salzburg រកបាន6ពិន្ទុហើយស្ថិតនៅក្នុងពូល F ក៏មានការប្រជែងពិន្ទុដណ្ដើមកៅអីរវាងក្រុម RB Leipzig ដែលមាន9ពិន្ទុនៅពេលដែលក្រុម Shakhtar Donetsk រកបាន6ពិន្ទុ